Ở suốt bà chia bà rốt sạch trầy, sạch sạch cháy, rửa đồn vỡ, bốn loạn. Và sva cùng chỉ mấy cái cho mà can Channel Phy Dalin. Video này bằng hai nhóm bị ở suốt bà mà dáng để ai chụp chia bà rốt sạch trầy đôi chia bà nhà hàng sạch sạch cháy, rửa đồn vỡ, bốn loạn. Và còn please chui subscribe mà nè mùi phong là bây giờ tụi bạn ở video mấy để tẹt tôn cho mùi năng ở suốt bà không ai dân thiệt. Ta lấy cái máy cắt pay yếu dương từ mờ ở sọt bà nụ thực ở cái này ta dương vô thổi class ấy ở sọt nối chung mọi đài chung mua rồi chiết đáy rồi hạt chia bá straight sải cháy rực đồng vỡ bồn loán vì thi thơ nâng pra rồi chiết tiếng múl hal ở ngụt pra cầm đất 50 gram đam thực phật sầm ráp mùi ngày ok nâng chẳng cứ rồi chiết nâng chung mua đáy rồi hạt cứ dương vô đảo mơm rùm ở rư có đau về tầng mù nó cứ dương hao về ở ngụt hái cứ dương vô cầm đất 50 gram và tao mới dương đâm thực phật tới bà cứ chỉ cả sai cho dương ai thừa ở sọt nâng ba này ok hayនេះគឺជារូបដើមដៃរហ័តហ្នឹងបងប្អូនដែលមិនស្គាល់គឺអាចមើលក្នុងរូបនេះបានបាទហើយបើសិនណាយើងមិនស្គាល់មើលឲ្យនៅតែអត់ដឹងថាវាយើងចំណាំអត់បានគឺយើងអាចសួរចាស់បានគឺចាស់គាត់ស្គាល់ច្រើនគឺដើមដៃរហ័តនេះបាទហើយនេះដែរគឺជាផ្លែរបស់វាបាទវាមានលក្ខណៈផ្លែបែបនេះដើមហ្នឹងវាចាស់ទៅវាមានផ្លែហើយវាខុសពីអាខ្ចីហ្នឹងបន្តិចណាមើលទៅវារៀងកម្មៅបន្តិចគឺយើងយកអាខ្ចីហ្នឹងក៏បានអាចាស់ហ្នឹងក៏បានយើងយកហាលដាំទឹកហាលឲ្យស្ងួតហើយយើងដាំទឹកហូបទៅបាទហើយនេះលក្ខណៈផ្ការបស់វាគឺវាមានផ្ការៀងដូចវែងក្នុងមកកចំហ្នឹងមានប្រហែលជា3 4 5អី5ផ្កាតែប៉ុណ្្នឹងឯងអញ្ចឹងវាមានលក្ខណៈវែងអញ្ចឹងផ្ការបស់វាគឺយើងចំណាំតាមហ្នឹងទៅក្រៅពីនេះគេអាចប្រើឫសជាថ្នាំបំពកនិងព្យាបាលឈឺពោះស្លឹកជាថ្នាំបំពកនិងបំបត្តិជាំលក្ខណៈរុក្ខជាតិជលព្រឹកខ្នាតតូចមានកម្ពស់ពី1ទៅ3ម៉ែត្រមែកមានអុចស្លឹកសមាសមានកូនស្លឹក3ដុះឆ្លាស់តងគ្នាកូនស្លឹកនីមួយមានរាងដូចជាផ្លែលំពែងស្លឹកកណ្ដាលធំវែងជាងស្លឹកសងខាងស្លឹកមានធ្មេញរណារាក់ចាប់ពីកណ្ដាលស្លឹកទៅចុងស្លឹកមានប្រវែងពី5ទៅ12សង់ទីម៉ែត្រផ្កាកញ្ចុំផ្កាចេញពីប្រកៀបស្លឹកមានពណ៌បៃតងខ្ចីល្អិតពេលរីកមានពណ៌សមានលក្ខណៈជាគួរវែងផ្លែពេលខ្ចីមានពណ៌បៃតងពេលទុំមានពណ៌លឿងទទឹងផ្លែប្រវែង4ទៅ5មីលីម៉ែត្រដុះដោយខ្លួនឯងនៅគ្រប់តំបន់ដែលមានពន្លឺគ្រប់គ្រាន់គេប្រមូលផលបានគ្រប់រដូវពិសេសគឺរាំងគ្មានភ្លៀងអូខេរាំងគ្មានភ្លៀងនេះយើងអាចនិយាយបានថារដូវប្រាំងរសជាតិមានរសជាតិសាបលាយចត់តិចសូមពិនិត្យនិងពិគ្រោះជាមួយគ្រូពេទ្យឲ្យបានច្បាស់លាស់និងអស់លទ្ធភាពជាមុនវិធីនេះអាចប្រើសាឡបងនៅពេលដែលអ្នកមិនមានជំរើសផ្សេងសម្រួលអត្ថបទដោយអៀងសុផល្លែតអូខេហ្នឹងហើយអញ្ចឹងគឺរូបមន្តព្យាបាលបញ្ហារោគស្ត្រីរ៉ាំរ៉ៃបាទបញ្ហាសបូនលាន់សបូនលូននេះហ្នឹងគឺបងប្អូនអាចប្រើឱសថបុរាណនេះបានគឺបងប្អូនអាចសាកល្បងមើលទៅបើសិនបងប្អូនឲ្យពិគ្រោះជាមួយគ្រូពេទ្យអស់លទ្ធភាពហើយគឺបងប្អូនអាចសាកល្បងបានជាមួយនឹងឱសថបុរាណខ្មែរយើងមួយនេះគឺយើងយកដៃរហ័ត50 ក្រាមហ្នឹងហើយគឺយើងដាំទឹកផឹកមកបាទយើងដាំហាវាស្ងួតយើងដាំទឹកផឹកទៅគឺបងប្អូនសាកល្បងមួយទឹកពីទៅគឺបងប្អូននឹងឃើញពីលទ្ធផលរបស់វាអូខេអញ្ចឹងវីដេអូខ្ញុំមានប៉ុណ្ណេះបាទសូមអរគុណសូមជម្រាបលា